បីសំណួរត្រូវឆ្លើយភ្លាមភ្លាម OK បាទមែនឯណោះគ្នាសំណួរនេះសួរបីសំណួរប៉ុន្តែអត់គាត់ទៅមិនឲ្យឆ្លើយភ្លាមភ្លាមអត់ឲ្យគាត់អត់ឲ្យទៅណាទៅមិនទៅឆ្លើយចិនភ្លាមភ្លាមមកអត់ឲ្យសំបីតែអើក៏ចាំឲ្យអត់ដែរទៅមិនសួរភ្លាមឆ្លើយភ្លាមដោះតាមណានទស្សនៈពួកគាត់ឆ្លើយដល់គ្នា អឺតើប្រកួតអឺរវាង ISI ហើយនិង Live FC ជើងទី2ប្រកួតនៅទឹកដីមួយណា ISI ហើយអឺតើលទ្ធផល អឺឡាយឈ្នះ2-0 ច្បាស់ហើយ អឺ2-1 2-1 ច្បាស់ ច្បាស់2-1 2-1 2-1ណា 2-1 2-1 តែចាំវាតាមហើយហើយតើតើពីភ្នំពេញមកកំពង់សោមមានប៉ុន្មានគីឡូ អឺ282គីឡូ អឺតើតើក្នុងប្រទេសកម្ពុជាមានរាជធានីប្រមាណ កម្ពុជានៅកម្ពុជាមានរាជធានីចំនួន1 មួយរាជធានីគេ រាជធានីភ្នំពេញ OK អរគុណចាំមើលតាមវីដេអូថាឆ្លើយត្រូវឬមួយខុស ដែលពីសែ7ទៅដល់ក្រុងកោះទីក្រុងក្រុងកោះកុងមានប៉ុន្មានគីឡូ អត់ដឹង ឆ្លើយចោលឆ្លើយចោលស្តៀងមានស្តៀងខ្លះ អឺ158 អឺតើខេត្តកំពតនៅជាប់ខេត្តណាខ្លះ កំពង់សោមតាកែវហើយកែប ប៉ុណ្្នឹងដែរ ម៉ាណនេះបើឆ្លើយខ្វះមកខែទេគឺខែកំពង់ស្ពឺណែនគ្នាគួរជឿនៅความខែទេសងស្វ័យខោដែរ អឺអរគុណមากតើអឺពីភ្នំពេញទៅសៀមរាបមានប៉ុន្មានគីឡូជួយសើកែបតែចោលនិយាយស្អី ពី ណា អឺ400គីឡូម៉ែត្រ 100គីឡូម៉ែត្រអឺឆ្លើយចោលមែនតើអឺអឺប្រទេសកម្ពុជាមានក្រុងប្រមាណក្រុង មាន25ខេត្តក្រុង នៅពេល 25 ពេលវាកែក្រុងច្បាស់